បាទការប្រគួតរៀបចំឡើងបាទនៅកីឡដ្ឋានស្តាត់ចាស់ដែលជាទឹកដីរបស់កងយោធពលខេមរៈភូមិន្ទបាទទីហ្វាមីបាទទទួលស្វាគមន៍ក្រុមភ្ញៀវបាទអង្គរ Tiger បាទបាទនេះគឺជាការប្រគួតបាទនៅក្នុងសប្តាហ៍ទី3បាទនៅក្នុងរដូវកាលថ្មីបាទ Cambodian Premier League បាទរដូវកាល2024បាទ2025បាទជំនួបកែបាល់ចេញពីជើងរបស់ក្រុមម្ចាស់ផ្ទះបាទកងយោធពលខេមរៈភូមិន្ទឯកសន្តានពណ៌ខៀវបាទការតែរបស់ Zoom មកចូលបាទត្រង់នេះគឺมันបានសម្រាប់ទេបាទរំលងរបស់ទីបាទរបស់អង្គរ Tiger បាទឯកសន្តានរបស់ក្រុមភ្ញៀវបាទអង្គរ Tiger បាទគឺពណ៌សបាទលីតក្រូចក៏វាយបកត្រង់នេះផងដែរបាទតាមរយៈការអុកដាច់តម្រិះឯងបាទគឺมันមានការរំខានទេមួយជើងបាទខ្លាំងណាស់បាទតែអ្នកចាំទីបដិសេធបាទតាមរយៈការជួយសង្គ្រោះបាទរបស់អ៊ុំសេរីរតន៍បាទយើងទស្សនាការអុកបាទមួយជើងឆ្វេងបាទបាល់នឹងបាទប៉ុន្តែស្រួចបាទវាបកវិញត្រង់នេះហើយបាទជាចំណុចក្របបាល់បាទរបស់ក្រុមបាល់ទាត់បាទទីហ្វាមីមួយជើងបាទសឹងរបើកបាទរបាទទីចេញបាទហើយបាទប្រធានក្រុមបាទកីឡាករតាសុគីបាទមីសាវ៉ាក៏សុតបាល់បញ្ចូលទីមួយក្របបាទនៅនាទីទី19បាទជួយឲ្យកងយោធពលខេមរៈភូមិន្ទបាទនាំមុខលើអង្គរ Tiger ដល់ផល1ទល់នឹង0បាទជំនាញមែនមកក្នុងការសុតត្រង់នេះបាទរបស់តាសុគីបាទជ្រើសមួយទៅនៅសូនមកនៅក្នុងវគ្គទី1បាទដែលបាទទីហ្វាមីបានសុតបាទនាំមុខទៅលើអង្គរ Tiger បាទហើយនៅមានឱកាសផ្សេងផ្សេងទៀតបាទដូចជាត្រង់នេះការបំផ្លាញច្រវ័នរុធនៈតែតបាទដោយកីឡាករបាទជូសម៉ាបាឡង់កាអូហ្គូស្ទីញ៉ូកន្លែងនេះក៏ជាឱកាសបាទក្រុមបាល់ទី2ដែរបាទតែយូសម៉ាក៏ធ្វើមិនបានសម្រេចបាទក៏ជាឱកាសមួយដែលល្អអញ្ញាកដៅក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតបាននៅក្នុងវគ្គទី1តាមរយៈលទ្ធផលបាទគឺទីហ្វាមីនាំមុខលើអង្គរ Tiger ដែលលទ្ធផល 1-0 ជញ្ជួរដល់ការប្រកួតនៅក្នុងវគ្គទី2បាទបាល់កែចេញពីជើងរបស់អង្គរ Tiger វិញម្ដងមកជាក្រុមភ្ញៀវបាទមានឱកាសច្រើនណាស់បាទនៅក្នុងវគ្គទី2របស់អង្គរ Tiger បាទចាស់ស្ដាយដូចចំណុចនេះបាទសុផល Dimong Duel បាទហើយក៏បានបាល់ Free Kick នៅមុខទីបាទសុតមួយជើងចំគោលដៅដែរប៉ុន្តែអ្នកចាំទីជួយបានបាទតាក់នឹងបរះបាទក៏បន្ថយល្បឿនបាល់បាទមិនអោយខ្លាំងពេកបាទល្មមមកអ៊ុំសេរីរតបាទចាប់ស្រួលហើយបាទចំណុចនេះបាទក៏ជាចំណុចក្នុងការសុតដល់គ្រោះថ្នាក់បាទពីអង្គរ Tiger បាទទៅលើទីហ្វាមីដែរប៉ុន្តែអ្នកចាំទីអ៊ុំសេរីរតនៅតែអាចជួយបាល់នេះបានមួយលើកជាពីរលើកបាទពីការសុតដល់ល្អល្អបាទបង្គោលទីបាទតាក់ចំបង្គោលទីបាទជួយប៉េដ្រូបាទជាអ្នកសុតជើងទី1បាទហើយចំណុចនេះហើយបាទក្របបាល់តាមស្មើបាទតុតបាល់បញ្ចូលទីបាទដោយកីឡាករស៊ូតូអាសាណូបាទបាល់ឡងជាជើងខ្សែការពាររបស់ទីហ្វាមីបាទម៉ាល់មុំអាសាណូបាទគាត់លូតតាត់មកបញ្ចូលទីបានបាទបើទោះបីជាមានការរៀបរៀងបាទខ្សែការពារបាទញញឹកញញមុខទីយ៉ាងណាក៏អាសាណូគឺគាត់អាចបាទតុតបាល់បញ្ចូលទីបានដែរដូច្នេះបាទលទ្ធផលគឺ1-1បណ្ដោះអាសន្នបាទគឺត្រឹមការតាមស្មើនេះបាទក្រៅពីនោះបាទដូចជាចំណុចត្រង់នេះដែរបាទកីឡាករបាទកំឡុងថ្មីបាទតែតបាល់ចំណុចនេះបាទប៊ីសទៅនឹងនាំមុខវិញបាទសម្រាប់ទីហ្វាមីបាទហ្វីលីពូវិចបាទហើយចុងម៉ោងនេះបាទត្រង់នេះតែការបញ្ជូនមកបាទកីឡាករបាទរបស់ក្រុមបាទត្រង់អង្គរ Tiger បាទសុទ្ធនាំមុខបាទហើយក៏យកឈ្នះបាទវិបកបាទ2-1វិញបាទគឺ Tiger បាទគាត់ទុបមួយបាទមិនកជ្រុលពេកទេបាទទុបពីរបីដងបាទទើបសម្រាប់ចិត្តសុទ្ធបាទបញ្ចូលទីបានសម្រាប់បាទនៅចុងម៉ោងនាទីទី90+7ទៅហើយបាទខ្សែបញ្ញុតមានធំបាទម្ចាស់អាវលី9មករបស់អង្គរ Tiger បាទដូច្នេះតាមរយៈក្របបាល់នេះហើយបាទដូចជាក្របបាល់ជាជំនះបាទរបស់អង្គរ Tiger បាទឈ្នះទៅលើបាទទីហ្វាមីនៅលទ្ធផលបាទ2-1